จะบอกอายุตรงๆพี่ไม่ต้องงงนั่งทำตาปลิบๆน้องอายุ30 30แต่ก็ยังสวยยังเต่งยังตึงดูดีน้องยังเซ็กซี่สีผิวอมวยยิ้มก็หวานเสียด้วยฟ้าป่วยยังมองตาผมตรึกสร้างยังรอมจังเต้
នឹងវាស្រវឹងងោវាអត់ដឹងខ្លួនអូសូរ៉ាមិនរយៈពេលចូលខ្លួនអត់មានកំហុសមែនអ្នកខ្លះបកាត់ត្រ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 ត្
មេរយៈចូលខ្លួនរួចខ្លួនអត់អីហ៎អត់មានណាថាតែដល់ពេលរមមានសតិទៅគេថាអញ្ចឹងមែនពីបាត់ចំណេញថ្មីថ្មីរបស់ផលិតកម្មម៉ែចង់សួរអញ្ចឹងមែន YouTube លេខស្មីហងាររួចអនុវត្តតាមវិធីក្រៅវាអញ្ចឹងមែនលោកនេះវាត្រូវបែបហ្នឹងមែនសូមចុចលើ Subscribe អាលោកនេះវាត្រូវបែបហ្នឹងមែនដល់តសូរ៉ាមេរយៈចូលបានរមបែបបិចក៏មិនខុសចង់អបកាច់អបកិនចង់អរុតសរុតសដោយស្រីខូចហ្នឹងក៏អត់ខុសដែរព្រោះអីត្រូវសូរ៉ាមេរយៈតែបើសិនជារមមានសតិទៅបីសបសមអញ្ចឹងក៏គេចេញមិឈួតបានដែរអញ្ចឹងយកបែបណាមានស្នេហ៍ម៉ែអត់យល់ម៉ែអត់យល់ម៉ែអត់យល់ខ្ញុំមិនយល់អើអូយតើអីចាញ់មិនដែកអាសូមអភ័យទោសរំសំលេងដែលវាងាត់វាខុសប្រក្រតីព្រោះថាធ្វើថ្មិញអូខេអញ្ចឹងក៏សូមអភ័យទោសបើសិនជាឆ្កំឆ្កងអានេះមានសតិអត់មានត្រូវសុរាឯងពាក្យនេះកូនពេញចិត្តមែនអាមិនមែនថាម៉ៅឯពេលខ្លះយើងแบบរំសបសបអូយមើលមើលពីក្រោយមើលពីក្រោយអែមណាអាចូលមកមីឈួតមីឡប់ហើយរីករាយខុសរឿងខុសតំណងតែដល់តែពេលយើងទៅកម្មវិធីហើយសវឹងស្រាបកាត់ត្រើត្រើត្រើរូតសអាមិចបកាច់មិចក៏អត់ខុសដែរព្រោះមីនឹងវាសវឹងមីនឹងវាសវឹងអាមួយនឹងវាសវឹងវាដឹងខ្យល់អីចង់វាជេរគេចង់វាវាយគេចង់បចោគេចង់យំចង់ទឹកភ្នែកចង់ដេកអានៀកដេកដូចមនុស្សឈួតក៏អត់អីដែរព្រោះអីត្រូវស្រាអះបានត្រូវណាស់ម៉ែអះបានត្រូវប៉ុណ្្នឹងបានហើយអះអញ្ចឹងសុំចូលដល់មេរៀនអានឹងអត់ខុស yes អានឹងអត់ខុសទេតែបរមមានសតិតែរមមុំមុំសបសបដូចម៉ែនេះក៏ឈួតដែរអត់ត្រូវអត់ជាអះអញ្ចឹងថ្ងៃនេះយើងចូលដល់មេរៀនបញ្ញានៃបេះដូងអ្នកឈ្នះ D9 កូនដឹងទេតម្រាំតាភាពជោគជ័យវាចូលមកដល់ក្នុងខ្លួនតើលើត្រូវឆ្លងអីខ្លះតើយើងត្រូវឆ្លងរបបពិសោធន៍ប្រមាណតើយើងត្រូវឆ្លងនៃការមានសតិបញ្ញាប្រមាណបើសិនជាអត់មានសតិទេយើងអត់អាចរីកធំធាត់កូនដែរឃើញអ្នកមានអ្នកបានអ្នកធំអ្នកដែលគេជួបគេហៅថាអភិនិហារនៃជីវិតមានជីវិតបែបសទ្ធីតើគេត្រូវឆ្លងអភិនិហារអីខ្លះតើគេត្រូវមានសតិបញ្ញានៃការដោះស្រាយបញ្ហាឬអត់មែនអត់ចុះបើសិនបាទហើយរឿងអីចូលមកក៏បែបឆេវឆាវរឿងអីចូលមកក៏បែបអូយទូនសោកដេកយំចោកខ្នើយជីវិតនេះទេវតាមិនមើលឃើញអំពើរបស់ខ្ញុំទេប្រេងវាសនាមិនចូលខាងយើងយើងជាមនុស្សដែលគ្មានសំណាងយើងជាមនុស្សដែលទេវតាហេតុអីខ្ញុំជាមនុស្សល្អហេតុអីទេវតាមិនប្រទានពរឲ្យខ្ញុំហេតុអីគេមនុស្សអាក្រក់អាមើលតែគេអាក្រក់ទៀតហេតុអីគេចិត្តអាក្រក់គ្រាន់តែគេមិនដាក់ទានឬគ្រាន់តែគេមិនធ្វើបុណ្យម្នាក់នឹងអាក្រក់ហេតុអីទេវតាដាក់ប្រទានពរជ័យឲ្យគេរត់តាមានតែកូនចាអ្វីដែលយើងខ្វះគឺសតិបញ្ញានិងកម្លាំងស្រូបទាញនៅក្នុងខ្លួនថ្ងៃនេះបានមកជួបម៉ែសប្បាយចិត្តចាកូនស្រឡាញ់ម៉ែណាស់អរគុណមែនអត់អញ្ចឹងសួរថាកូនមិនមែនកូនបែបប្រើជីវិតបែបតាមខ្យល់តាមប្រេងវាសនាឯងកូននឹងមានបញ្ញាកូននឹងមានជីវិតដ៏ប្រសើរឡើងវាមិនមែនបើសិនជាចង់កូនចង់ខ្លាចជាមនុស្សដែលមានបញ្ញាជាអ្នកឈ្នះកូនត្រូវរៀនបញ្ញានៃបេះដូងអ្នកឈ្នះ 2D1 រហូតដល់ D ចុងបញ្ចប់កូនរៀនឲ្យអនុវត្តគ្រប់ D កូននឹងខ្លាចជាអ្នកដែលមានសតិបញ្ញាឲ្យកូននឹងឈ្នះរាល់ឧបសគ្គកូននឹងខ្លាចជាមនុស្សមានវាសនាកូននឹងខ្លាចជាមនុស្សមានសំណាងតើមែនឬមិនមែនម៉ែរួយលត់ដំខ្លួនឯងទំរំតែខ្លួនឯងមានភាពរឹងមាំប៉ុណ្ណេះកូនទៅមើលរូបភាពចាស់ចាស់របស់ម៉ែរួយអាឡូអាឡូឮអត់កូនឮអត់កូនឮអត់
ឬទេតើមើល21ថ្ងៃកូនចង់កាត់ចិត្តអីក៏កាត់ដល់អាសែម្នាក់មួយសែចូលក្រុមសែអូយម៉ែអើយកូនសែឡើងគេប្លុកហើយមិនម៉ែកូនជឿអស់ពីចិត្តអាសុស្ដីម៉ែឬទេឬទេម៉ែងអានបន្តទៅឬអត់កូនអាមានមកប៉ុណ្ណារៀនប៉ុណ្ណឹងពួកម៉ែមកមិនដែរទៀងអាឬអូខេទៅអញ្ចឹងឡាយទៅបន្តប្រេងវាសនាបច្ចេកតែ vibration បែបខ្វះខាតចូលមកក៏ស្រូបទាញតែរឿងបែបនឹងចូលមកហើយគីទី1ដែលម៉ែចង់ឲ្យទៅគឺបើអ្នកចង់មានបញ្ញាជាបេះអ្នកដែលមានបញ្ញាបេះដូងអ្នកឈ្នះចង់ខ្លាយជា I am a winner everything នៅលោកនេះ I winner winner មិនមែនមានថាយើងទៅប្រកួតប្រជែងទេតែយើងឈ្នះអីឈ្នះចិត្តខ្លួនឯងឈ្នះចិត្តអ្នកដទៃឈ្នះរាល់ឧបសគ្គឈ្នះរាល់បញ្ហានៃជីវិតឈ្នះទាំងអស់មានជីវិតដែលប្រសើរឡើងនៅពេលដែលសុខកាយសบายចិត្តសុខភាពល្អលុយមានចាយ everything is okay អានឹងគឺ winner យើងខ្លាចជាអ្នក winner ហេតុអីម៉ែរួយហ៊ានថាខ្លួនឯង winner ហើយហ៊ានចេញមេរៀននេះមកបង្រៀនព្រោះអីម៉ែរាល់ថ្ងៃនេះវាឆ្លងរាល់អស់អវ័យទាំងនឹងដើមតុនពីនារីតុនខ្សោយនារីតុនខ្សោយគ្មានលុយជាពាក់បំណុលគេខ្លួនមួយតែឯងគ្មានអ្នកឧបត្ថម្ភគ្មានប្តីគ្មានឋានៈក្នុងសង្គមគ្មានផ្ទះនៅទីក្រុងភ្នំពេញប្រាប់ថាគ្មានអ្វីសោះនៅក្នុងជីវិតមានតែបំណងតែបន្ទាប់ពីយើងបានឆ្លងយើងដំបូងក៏យើងមិនដឹងដែរថាអានឹងវាជាបញ្ញានៃបេះដូងអ្នកឈ្នះអ្នកឈ្នះគេមានបញ្ញាបែបហ្នឹងសួររងឯងមានអីខ្លះហេតុអីថាខ្លួនឯងអ្នកឈ្នះអូខេម៉ែទទួលស្គាល់នៅសមត្ថភាពខ្លួនឯងមានស៊ីមានចុកមានលុយធ្វើបុណ្យមានឡានជិះបងប្អូនជួយបានគ្រប់គ្នាម្ដាយឲ្យរស់ស្រួលខ្លួនឯងរស់ស្រួលដោយមិនភ័យខ្លាចអត់មានអីស៊ីអានឹងសមទេតែមនុស្សម្នាក់នេះសាងត្រឹមតែ1ឆ្នាំទេมันបានសាងមក10ឆ្នាំ20ឆ្នាំ30ឆ្នាំ40ឆ្នាំ50ឆ្នាំទេខ្ញុំសាងមក1ឆ្នាំគត់អញ្ចឹងសំជា modeling របស់អ្នកទេសំជាអ្វីដែលអ្នកគួរយកជាគំរូទេសំនឹងអ្នកយកទៅអនុវត្តតាមទេបើគ្រូរួយមួយឆ្នាំមុនជាអ្នកមានមួយឆ្នាំមុនមានប្តីអ្នកមានមួយឆ្នាំមុនជាកូនអ្នកតកូលអ្នកមានមួយឆ្នាំមុនមានទ្រព្យសម្បត្តិមកពីណាឬក៏មានអ្នកណាឲ្យពីក្រោយខ្នងកុំជឿតែបើកូនទៅវោះដានជើងទៅមើលជីវិតចាស់ហើយមែនគ្រូរួចក៏មានអីមុខមាត់ស្អាតពីមុនតែបញ្ញាវាអន់បញ្ញាវាអន់គ្មានសតិបញ្ញានៃការដោះស្រាយបញ្ហាឆាវឆាវខឹងច្រើនបន្តតែប្រេងវាសនាពីមួយថ្ងៃទៅមួយថ្ងៃចុះឥឡូវនេះបន្តទៀតទេ No ពីមុនអីគេទាំងអត់អោបយកខីទី1ទៅយកខីមិនរួចឬយកខី manager ឥឡូវសួរសិនយកខី manager ឬយកខីមិនរួយម៉ែអត់ស្អីឆ្លៀតលេងទៀតឆ្លៀតលេងសាច់មួយកូនទៀតអះយកខីមិនរួយទៅបើយកខី manager ទៅរៀនមួយ manager ពេលណានជួបម៉ែទៀតម៉ែរយៈនេះម៉ែមានកម្មវិធីឯកូនមួយរយៈនេះម៉ែមានខែ6មានហើយសាកាសាលាកក្រើកធំអះចាំតិចកូនម៉ែបរៀនសិនខ្ញុំបានរៀន14ថ្ងៃហើយពិតជាជោគជ័យមែនអ្នកគ្រូអរគុណចាអរគុណមានស្នាមឃើញហ្នឹងមិនមែនចំណងចាយចាយទេយកខីម៉ែរួយអូខេយកបោះម៉ែរួយទៅកូនដឹងទេដេទី9ឲ្យកូនធ្វើអីគឺឲ្យកូនកុំអោបអតីតហាមអោបអតីតហាមអោបអតីតហាមអោបអតីតអតីតមានទុកធ្វើអីអតីតមានទុកចម្រុញឲ្យយើងជោគជ័យទៅមុខមិនមែនអតីតមានឲ្យទៅអោបទេតើអ្នកអោបអតីតមានអ្នកជោគជ័យទេឥឡូវទៅដើរមើលនៅលើពិភពលោកនៅលើចក្រវាលនេះចុះតើអ្នកដែលអោបអតីតមានប៉ុន្មានអ្នកដែលជោគជ័យ
អាចដឹកពីមុនខ្ញុំគ្របខ្លាចជាអ្នកក្រហើយរងថ្ងៃខ្ញុំក៏អត់ទាន់មានដែរសន្តានខ្ញុំក្រនៅក្រមកជីវិតចឹងអាចដឹកពីមុនខ្ញុំខ្លាចខ្ញុំធ្លាប់ជាឧបមាថាជាស្រីខ្ញុំជាស្រីមិនល្អអត់មានកម្លាំងនឹងស៊ូតទៅទៀតអាចដឹកពីមុនខ្ញុំធ្លាប់រកស៊ីបរាជ័យខ្ញុំមិនហ៊ានរោទៀតទេព្រោះខ្លាចវាដូចអតីតពួកយើងអីគេនៅពេលដែលយើងខ្លាចដកដិនមានន័យថាយើងកំពុងតែអោបនៅអតីតយើងមិនបានប្រឡែងថាអតីតគឺជាអតីតថ្ងៃថ្មីគឺជាថ្ងៃថ្មីនៅពេលដែលយើងចាប់ដើមថ្មីដែលមានសតិយើងនឹងជោគជ័យហេតុអីយើងត្រូវភ័យនៅអតីតអ្នកខ្លាចមិនរួចធ្លាប់អានិយាយរឿងមួយកាលសម័យមុនធ្លាប់មានអតីតអីគេគ្រាន់តែអតីតចូលក្លឹបហ្នឹងយូរហើយមិននៅពេញហើយធ្លាប់ទៅលេងនៅអីគេអត់ដែរដឹងអីទេថានៅស្អីគេអីគេអ្នកណាដែរទៅក្លឹបនៅ Naga World អត់ស្អីគេឈ្មោះអីគេកូនស្អីគេស្អីគេក្លឹបនៅ Naga World ហ៎កូនឈ្មោះអីចាំអត់បានទេទៅលេងនៅហ្នឹងអត់ដឹងទេឮតែគេថាក្លឹបនៅហ្នឹងសប្បាយហៃសូតែខ្លួនឯងវាសម្បោអូអាជីតាក់ស៊ីទៅចាប់ទៅដល់ស្រីស្រីនៅហ្នឹងគេមើលមុខយើងហេមីនីមកពីណាមកយកដឹងថាគេរោស៊ីយើងក៏មិនទៅបន្ទោសអីគេដែរព្រោះជាអាជីពរបស់គេអញ្ចឹងណាគេបែប drink អីចឹងអីហ្នឹងអីចឹងទៅចាប់ថានៅពេលដែលយើងគួរតែនិយាយអត់អូ darling darling ត្រូវហើយនៅពេលដែលយើងទៅយើងធ្វើខ្លួនធ្វើភ្នៀវធម្មតាហេតុអីគេមើលក្រោមយើងហេតុអីម្នាក់សឡក់សឡឹកយើងមិនហ៎នៅពេលដែលយើងចេញទៅរួមបន្តិចមកវិញគេយកកន្លែងយើងបាក់គាត់យើងដាក់គាត់ដាក់កែវលើតុម្នាក់ប្រុសនឹងវាអត់ឲ្យយើងដាក់មិនរួយមានអារម្មណ៍ថាចាញ់អញអន់មិនហ៎ហើយកន្លែងនឹងវាស្អីដល់ពេលចេញមកវិញមិនដឹងថាអូកន្លែងគេអញ្ចឹងកន្លែងគេអញ្ចឹងមានអារម្មណ៍ថាមិនរួយទ្រាំតែភ្លេចរឿងយប់នឹងបានណា3ឆ្នាំមិនដឹងហេតុអីវាចាក់ដោតអារម្មណ៍យើងមានអារម្មណ៍ថាអញអន់មែនអញអន់មែនអញយកលុយទៅដើរលេងហេតុអីត្រូវឲ្យអាប្រុសម្នាក់ហ្នឹងវាមើងងាយថាយើងដូចអ្នក drink អីនៅហ្នឹងមកខឹងខ្លួនឯងហីមានអារម្មណ៍ថាអង្គុយគិតដល់រឿងហ្នឹងអង្គុយគិតដល់រឿងហ្នឹងអង្គុយគិតដល់រឿងហ្នឹងអាហ្នឹងមិនទាន់ជាប់ច្បាប់ស្រុកទៀងឯងម៉ែទៅបំភ្លេចរឿងហ្នឹងមួយឆ្នាំជាងនេះទេហើយពេលហ្នឹងវាធ្វើខ្លួនហំហានណាបាត់និយាយប្រាប់ខ្លួនឯងលោកខ្លួនឯងទៀតណាថាហើយអញមានអញ្ចឹងផងហើយអាម្នាក់ហ្នឹងវាងើងយីមើងយីទៅវាវាថាក៏យើងដាក់អន្តុកវាណូធ្វើដៃដូចអាចពួកអាកើកើពួកអាកើកើតែពេលយើងមកអង្គុយឈឺចិត្តហើយយើងពិចារណាថាទេឈឺចិត្តនឹងគ្រាន់តែវាកាយវិការវាប៉ុណ្ណឹងហើយមិនដែលស្គាល់វាហងហ្នឹងហេតុអីទៅឈឺចិត្តម៉េចអត់បានចម្លើយគឺមានអារម្មណ៍ខ្មាស់ឬក៏ស្អីមួយម៉ាត់ដល់ខ្លួនឯងតែដឹងហ៎អ្នកទាំងអស់គ្នាដឹងអត់ទៅមិនស្គាល់ច្បាប់ត្រង់ទីណាភ្លេចបានណាហើយធ្វើដូចរឿងហ្នឹងវាធំដុំណាស់អញ្ចឹងសួរធំដុំអត់បើសិនជាអ្នកទាំងអស់គ្នាអត់ធំទេតែមនុស្សយើងមិនចេះនឹងបំភ្លេចអតីតហើយអាអតីតអត់សំណំទៀតណាអាសូអតីតបែបហើយសង្សាររត់ចោលឬក៏ស្អីម៉ែរួយគាត់ថាវាធ្ងន់ធ្ងរតែមនុស្សដែលបញ្ញាអន់នេះហេតុអីទៅគិតអតីតរឿងមិនសំណំបែបហ្នឹងម៉ែអង្គុយអស់សំណាច់ខ្លួនឯងចាញ់ហើយចាញ់ដល់ថ្នាក់ហ្នឹងពីមុនដល់ថ្នាក់ហ្នឹងផងហ៎ហើយអន់មែនបញ្ញាអន់មែនបញ្ញាអន់មែនតាំងពីថ្ងៃហ្នឹងមកអូអ្នកណាកុំប្រកាសថាទៅហ្នឹងទៀតអូទៅឆ្ងាយ3គីឡូហើយអញខ្ពើមព្រោះវាមិនមែនកន្លែងរបស់ខ្ញុំវាស័កសមខ្ញុំទៅទេយើងមិនបានមើលងាយអ្នកធ្វើការនៅនឹងតែយើងមិនមែនជាមុខរបររបស់យើងអញ្ចឹងទៅឆ្ងាយហើយមកអង្គុយចោលម៉ាយអូម៉ែចៅហេតុអីអាចដល់ថ្នាក់នឹងហេតុអីក៏រឿងប៉ុណ្្នឹងសោះតែពេលឥឡូវភ្លេចបាត់ទៅនិយាយជារឿងកផ្លែងឃើញអត់ក្រមមនុស្សម្នាក់បដិសេធមកឲ្យដាក់កែវលើតុគេក្រគេណូមកគិតរហូតដល់រងថ្ងៃវាខ្លាំងជារឿងរោស៊ីទៀតមួយទៀតចុះបើអ្នកធ្លាប់បរាជ័យរឿងរោគស៊ី
បើសិនជាអោបអតីតដល់ថ្នាក់ហ្នឹងតើហ៊ាននឹងចាញ់រូស៊ីទៀតទេហ៊ានចាញ់ទេមានស្នេហ៍មានស្នេហ៍ហ៊ានចាញ់អត់អត់ហ៊ានទេចុងចុះបើអញចាញ់ទៀតអញបរាជ័យអញគិតមិនខ្មិចចុះបើចាញ់ទៀតខាតទៀតតែអញគិតមិនខ្មិចខ្លាចហើយរៀងហើយដូចអ្នកដែលធ្លាប់មានស្នេហាហើយអីគេត្រូវបានព្រាត់ប្រាសឬគេក្បត់ចិត្តហើយមិនហ៊ាននឹងចាប់ផ្ដើមមានស្នេហាថ្មីដោយគិតថាចំស្នេហាថ្មីនឹងធ្វើឲ្យយើងឈឺចាប់ដូចមុនមែនអត់អ្នកខ្លះអតីតអីធ្លាប់ធ្វើខុសដាក់គេឬធ្វើមិនល្អដាក់គេហើយនៅតែជាប់នៅវាតោងមនុស្សយើងនៅពេលដែលខ្លួនយើងចង់ឲ្យស្អាតហើយមានបញ្ញាដល់តែកូនអត់មានអតីតមកតោងសូម្បីតែបន្តិចឥឡូវខមមិនមួយមកតើអ្នកនៅមានអតីតតោងឬអត់តែអ្នកដែលគេលះលះហើយជឿជាក់ហើយម៉ែជឿថាគ្មានអ្នកណាមានអតីតតោងជាប់ខ្ញុំនឹងហើយតែខ្ញុំនឹងហើយតែមិនខ្លាចទេចាប់ផ្ដើមថ្មីគ្រប់យ៉ាងចាអូនបងចង់ខ្លាហាអីកង់ខ្លាហានដូចម៉ែរៀនសម្រាប់ចិត្តថានឹងខ្លាហានសម្រាប់ចិត្តទៅថ្ងៃហ្នឹងថាខ្ញុំនឹងខ្លាហានខ្ញុំនឹងចាប់ផ្ដើមដោយមានសតិបញ្ញាខ្ញុំនឹងមិនចាប់ផ្ដើមដោយអារម្មណ៍ណោះសត្វអ្នកអតីតហាមអោបអតីត yes មិនរួយមកសួរមានអតីតអីឲ្យសោកស្ដាយអត់រាល់ថ្ងៃនេះអត់មានស្អីក៏កែប្រែអស់ហើយអហោសកម្មក៏អហោសកម្មអស់ហើយសុំទោសក៏សុំទោសអតីតរួចអស់ហើយនិយាយទៅធ្វើសពគ្រប់តាំងតែពី20ថ្ងៃ21ថ្ងៃហើយគឺអស់រលីងអស់រលីងហើយម៉ែអតីតរបូតអស់តាំងពីច្បាប់ស្រុកទាញអស់ហើយម៉ែ yes កូនម៉ែឆ្លាក់ខ្ញុំអស់អតីតហើយលីហើយពេលវេលាអតីតកូនសប្បាយចិត្តណាស់បានលក់ប្រេនម៉ែកូនអស់អតីតតាំងពីចូលខេមម៉ែ yesអ្នកដែលនៅខេមម៉ែមានកម្មវិធីមួយសម្រាប់អ្នកដែលចង់បំភ្លេចអតីតអ្នកដែលចង់បំភ្លេចមនុស្សម្នាក់ឬចង់បំភ្លេចរឿងមួយឬចង់កម្ចាត់អវ័យមួយចោលម៉ែបញ្ញាអន់គឺពេលហ្នឹងតែនៅពេលដែលម៉ែឆោតមិនទាន់បរិសុទ្ធឥឡូវម៉ែបរិសុទ្ធណាស់កូននៅតែរឿងបនតិបនណយើងអាចដោះបានតែគេដោះបនណគេឲ្យដោះនឹងសតិបញ្ញាហើយសិន Yes អញ្ចឹងបើកូនចោលអតីតមិនបានកូននឹងទៅមុខមិនរួចថ្ងៃនេះគឺជាថ្ងៃប្រលែងអតីតឲ្យអស់ប្រលែងចេញមកអស់គិតក្នុងចិត្តមានអីខ្លះហើយម្នាក់នឹងខ្ញុំអត់ចូលចិត្តខ្ញុំសូមកាត់អ្នកឯងចោលនៅថ្ងៃនេះម្នាក់នឹងខ្ញុំសូមអហោសកម្មឲ្យអ្នកឯងម្នាក់នឹងខ្ញុំសូមទោសឲ្យសូមកាត់រាល់កំហុសខុសឆ្គងថ្ងៃនឹងចោលទាំងអស់ភាពខុសឆ្គងកន្លងមកពីអតីតកាលសូមកាត់ថ្ងៃនេះរាល់ថ្ងៃគិតតែរឿងវិជ្ជមាននៅពេលដែលយើងសម្រេចចិត្តថានឹងបោះចោលវាយើងនឹងបានបោះចោលហើយយើងនឹងបានចាប់ផ្ដើមថ្មីកូនចាំពាកម៉ែទុកម៉ែនិយាយមិញអត់ខុសទេបើសិនជាកូនចង់រីកចម្រើនបែបអភិនិហាចង់មានជីវិតថ្មីចង់មានបញ្ញាដ៏ឆ្លៀសវៃចង់ពឹកកែដូចបងបងដូចម៉ែដូចគ្រូរ៉ូណាដូចគ្រូ HD គ្រូជេនីអីចឹងគ្រូសេណាអីចឹងកូនត្រូវគ្មានអតីតមួយសោះនៅក្នុងខ្លួនគ្មានមន្ទិលគ្មានការស្អប់អ្នកណាម្នាក់គ្មានការចំណាយអ្នកណាម្នាក់គ្មានការអន់ចិត្តអ្នកណាម្នាក់គ្មានការតូចចិត្តនឹងអ្នកណាម្នាក់យល់ពាក្យកដាសអីកូនimprie okay អ្នកដែលមានអតីតប្រកាសមកម៉ែរួយអ្នកទទួលញិចកវត្តចោលអើយយកអីវាចាស់ដល់សាកសិទ្ធខ្ញុំនឹងទទួលអតីតរបស់អ្នកទាំងអស់គ្នាមកជន់ឈ្លីនឹងបាត់ជើងនេះឲ្យវាសាបរលាបទៅតាមខ្ចល់ហើយវានឹងមិនត្រឡប់មករកអ្នកចូលអ្នកសន្យាដែរឬទេថាអ្នកនឹងប្រឡែងវាចោលហើយមិននឹកងារដល់វាទៀតសន្យាថាឲ្យម៉ែហើយបកលឲ្យម៉ែមកខ្ញុំបកលអតីតទាំងអស់ឲ្យម៉ែជាអ្នកចាត់ចែងហើយកូនសន្យាអត់
បើសិនជាកូននៅតែយកទៅវិញកូននៅតែនឹកដល់រឿងហ្នឹងកូននឹងមិនបាត់តែបើសិនជាកូនឲ្យម៉ែហើយថ្ងៃនេះខ្ញុំបកលឲ្យម៉ែរួយយកទៅចោះអតីតខ្ញុំយកទៅណាទៅចោះយកទៅស្ងោជ្រក់យកទៅបុកប្រហុកយកទៅបុកម្ទេសលីងក៏យកទៅម៉ែយកទៅធ្វើអីធ្វើទៅស្រាប់តែម៉ែតែខ្ញុំសុំមិនយកឲ្យខ្ញុំសុំបំភ្លេចនៅថ្ងៃហ្នឹងខ្ញុំសុំចោលនៅថ្ងៃហ្នឹងបកលចលមកខ្ញុំទទួលរបស់អ្នកទាំងអស់កូនទៅធ្វើអារម្មណ៍ឲ្យបែបហើយម៉ែយកទៅម៉ែម៉ែយកម៉ែយកទៅអានេះនៅក្រៅខ្សែវៀនណាតែម៉ែនៅមុខខ្សែវៀនអញ្ចឹងម៉ែសុំទទួល993អ្នកតើមានប្រមាណអ្នកដែលមិនមានមិនបាច់ឲ្យតែអ្នកមានខ្ញុំទទួលឲ្យម៉ែមកទុកធ្វើអីស៊ីកើតទេហាអាដិតព្រៀបដូចជាច្រវាក់ដែលទាញអ្នកឲ្យធ្លាក់ចុះនៅគ្រប់កាលៈទេសៈទាំងអស់កូនចង់ដើរទៅអនាគតតែច្រវាក់មួយហ្នឹងវាទាញមិនឲ្យកូនដើរទៅកូនចង់ទៅរីចម្រើនដូចគេមានជីវិតថ្មីតែអតីតវាទាញទៅមិនឲ្យកូនទៅអញ្ចឹងសួរអសមតុកអេបើមានអ្នកទទួលមកថានឹងយកអតីតអ្នកមកហើយតើអ្នកនឹងឲ្យអេឲ្យខ្ញុំមកបកុលមកឲ្យអស់ហើយម៉ែនឹងយកទៅដាក់នៅកន្លែងដែលសមរម្យម៉ែក៏យកទុកដែរព្រោះម៉ែអត់មានហងណាគេថាអ្នកដែលទទួលអតីតបានអ្នកដែលទទួលយកមកឈន់ឈ្លីបានលុះតាតើអ្នកនឹងលះអស់ហើយអ្នកម្នាក់នឹងអីអានេះ workshop នឹងខេមមកកូនតែម៉ែ coaching កូនឆ្លងកាត់ទូរស័ព្ទ লাই នេះអ្នកណាឃើញហើយមហាមានសំណាងយកមកអស់យកមកអស់មីទទួលយកចាំយកពីកូនដល់ក្តីរីករាយនិងសោមនស្សរីករាយបំផុតនៅក្នុងជីវិតហើយម៉ែនឹងចាត់ចែងវាតាមរឿងរបស់ម៉ែកូនមានតួនាទីសន្យាបំភ្លេចចោលហើយមិនយកទៅវិញនៅពេលដែលកូនគិតដល់គឺស្មើនឹងកូនយកទៅវិញអញ្ចឹងវាចាម៉ែលេងសាក់សិតហើយវាចាខ្ញុំលេងសាក់សិតហើយព្រោះអ្នកនឹកឃើញហើយយកទៅវិញហើយប្រាប់អូហូលៀលហើយអតីតខ្ញុំបានបោះឲ្យគ្រូរួយម៉ែរួយអស់ហើយអញ្ចឹងអ្នកឯងទៅឲ្យឆ្ងាយពីខ្ញុំខ្ញុំលែងត្រូវការអ្នកហើយខ្ញុំនឹងចាប់ផ្ដើមជីវិតថ្មីខ្ញុំនឹងមានជីវិតថ្មីខ្ញុំនឹងចាប់ផ្ដើមគោលដៅថ្មីខ្ញុំនឹងបន្តដំណើរជីវិតថ្មីដោយមានភាពរីករាយដោយខ្លួនឯងស្រាលអតីតប្រៀបដូចជាសំភាយមួយដែលនៅក្រៅខ្នងជាសក្កដោមួយដែលយើងស្ពាយយើងអាចបលែងវាចោលពេលណាក៏បានដែរតែកូនមិនព្រមបលែងវាកូននៅតែស្ពាយវាស្ពាយដើរទៅទាំងធ្ងន់សក្កដោមួយមានដើមថ្មធំមួយនៅក្រៅហ្នឹងទាំងចុកទាំងរយទាំងឈឺផ្សាតែមិនព្រមបលែងតែមិនព្រមបលែងថ្ងៃហ្នឹងបលែងមកបោះមកម៉ែទទួលយកឲ្យមកឲ្យអស់មកឲ្យអស់ពីចិត្តទេណាអត់មានអាអឹងអាអឹងអាអូយម៉ែគួរឲ្យល្អអត់ឲ្យមកឲ្យមកយកមកអស់អាទុកសោកយកមកអស់អារំខានចិត្តយកមកអស់អាសូសេតយកមកអស់អ្នកមិនចូលចិត្តយកមកអស់អ្នកដែលធ្វើខុសយកមកអស់គ្រប់យ៉ាងដែលមិនចង់មាននៅក្នុងខ្លួនមិនចង់នឹកដល់មិនចង់នឹកនីដល់តែវាចេះតែនឹកដល់យកមកហើយទៅចាប់ផ្ដើមប្រើជីវិតថ្មីសិតគោលដៅថ្មីថ្ងៃនេះខ្ញុំបានបោះបង់ឲ្យអស់ហើយនិយាយឲ្យខ្លាំងទៅណាបើសិនជានិយាយអត់បាននឹកតែក្នុងចិត្តខ្ញុំបោះឲ្យហើយម៉ៃរួយទៅអស់ហើយអ្នកឯងទៅហើយគ្មានថ្ងៃមកវិញ1 2 3ជីវិតថ្មីនេះគឺជា workshop ណា workshop ឆ្លងកាត់ទូរស័ព្ទដៃឆ្លងកាត់ការ লাই របស់ម៉ែ yes ហើយម៉ៃយកមកទៅណានឹងធ្វើមិនអត់ចោលនេះម៉ៃកុំຕົកដែរម៉ែយកមកអហោសកម្មយកមកសូត្រមន្តសមាធិអហោសកម្មឲ្យទាំងអស់
ឲ្យចិត្តយើងស្ងប់អ្នកដែលទទួលបានមានតែអ្នកដែលជ្រះថ្លាបើមិនជ្រះថ្លាគឺមិនអាចទទួលបាននេះលំដាប់ចិត្តវិញ្ញាណអ្នកធម្មតាគ្មានថ្ងៃយល់អ្នកធម្មតាគ្មានថ្ងៃយល់តែយើងអ្នកអភិនិហា Yes ហើយអ្វីដែលម៉ែទទួលហើយម៉ែក៏សូមឲ្យទៅវិញនៅភាពជោគជ័យរាល់អ្វីដែលជោគជ័យដែលម៉ែទទួលបានឆ្លងថ្ងៃនេះអ្នកទាំងអស់គ្នាយល់vibration ទទួលបានទេមានអារម្មណ៍អីអត់ក្តុកក្តួលទេនៅផ្ទះមិនដែរកំពុងមើល live ហ្នឹងមានអារម្មណ៍មិនដែររាល់ភាពជោគជ័យរាល់ផ្នត់កំណត់រាល់ការគិតរាល់កម្លាំងស្រូបទាញដែលគូរួយមានអ្នកទាំងអស់គ្នាយកត្រឡប់ទៅវិញទៅចាប់ផ្ដើមជីវិតថ្មីទៅសាងអ្វីថ្មីថ្មីគេធ្វើបានយើងក៏ធ្វើបានដែរម៉ែបរៀនហើយតើ master key បងបងគេសិតតែមានអតីតបងបងសិតតែមានអតីតសិតតែលំបាកសិតតែមានអតីតដែលជួចចត់គ្រប់គ្នាតែហេតុអីគេបោះចោលបានយើងបោះមិនបានថ្ងៃនេះយើងបោះបានហើយមិនមែនយើងបោះបានអញ្ចឹងបានថាគេធ្វើបានខ្ញុំក៏ធ្វើបានបើគេធ្វើមិនបានចាំខ្ញុំធ្វើឲ្យមើលម៉ែនិយាយតាំងពី master key ចាំបានទេកូនអញធ្វើឲ្យមើលហេតុអីម៉ែរួយចូលចិត្តធ្វើអីផ្លែកផ្លែកហេតុអីម៉ែរួយចូលចិត្តធ្វើអីបែបមិនដូចមនុស្សធម្មតាដោយសារអីម៉ែបោះត្រាយខ្លួនឯងថាគេធ្វើបានអញក៏ធ្វើបានបើគេធ្វើម្បាក់ធ្វើឲ្យមើលអញធ្វើឲ្យមើលអញធ្វើឲ្យមើលមើលគំរូមើលលទ្ធផលធ្វើអីក៏ភិនិហាធ្វើអីក៏ដែរដូចគេធ្វើអីក៏ខុសមនុស្សម្នាតែអត់មានឈួតអត់មានបំពល់សង្គមទេតែហ៊ានគិតហ៊ានធ្វើអ្វីដែលមនុស្សធម្មតាគិតថាមនុស្សមិនអាចធ្វើទៅរួចអូខេចឹងខ្សែឈាម DNA ដូចគ្នាយកចោះតែខ្សែឈាមរត់រោអ្នកទាំងអស់គ្នាអ្នកមិនមែនជាតំណាងអ្នកជាកូនសិស្សអ្នកដែលឃើញ live នេះទទួលបានខ្សែសរសៃឈាម DNA របស់គ្រូរួយអ្នកនឹងមានភាពជោគជ័យតែកូនត្រូវដើរតាមម៉ែឲ្យជាប់កុំខុសផ្លូវអូខេអូខេអះទទួលអស់ហើយអ្នកទាំងអស់គ្នាបោះអស់ហើយអស់ម៉ែរួចសុំសួរមួយតើមានអារម្មណ៍បែបម៉េចស្រស់ថ្លាទេទើបតែស្គាល់ម៉ែថ្ងៃនេះចាជម្រាបសួរចាកូននឹងមានជីវិតបែបអភិនិហាទៅមើល21ថ្ងៃផ្លាស់ប្ដូរជីវិតកូនកូនមានអារម្មណ៍ស្រស់ថ្លាឯងមានអារម្មណ៍ថាធូរឯងអូបើអ្នកនៅខេមនេះអូគាត់ធ្វើឲ្យធូរភ្លាមភ្លាមហ្មងម៉ែកូនពីមុនកូនភ្លេចអត់បានតែចូលខេមពុកភ្លេចបានហ្មងដោយ workshop បំភ្លេចរាល់អតីតព្រោះវាអត់អាចឲ្យកូនទៅមុខបានយើងត្រូវតែធ្វើទុកទុកនឹងចាំថ្ងៃនេះរំភើបក្តុកក្តួលចាកូនម៉ែនេះក៏ឃើញឯងរៀងលីងលោងឯងលីហើយអតីតមិនល្អ yes មានអារម្មណ៍មិនសំសួរចំណាប់អារម្មណ៍ធូរឯងធូរទេធូរស្រាក្នុងបេះដូងទេធូរស្រាក្នុងអារម្មណ៍ទេស្រស់ដូចការអញ្ចឹងម៉ែ yes នេះហើយបើកូនបានចូលខេមទៀតកូននឹងធូរជាងនឹងទៀតម៉ែប្រាប់តានេះក៏ជោគជ័យជោគជ័យដែរស្រាខ្លួនណា yes អះបន្ទាប់ពីអតីតចោលហើយចាប់ផ្ដើមថ្មីថ្ងៃថ្មីសាងថ្ងៃថ្មីសាងអ្វីដែលងាយបំផុតចាប់ផ្ដើមតែបន្តិចចាប់ផ្ដើមតែបន្តិច
់កូនចំណុចចាប់ផ្ដើមនៃភាពជោគជ័យអត់ចាំបាច់ច្រើនទេអត់ចាំបាច់ហើយខ្ញុំត្រូវតែទេបងភ្លាមភ្លាមទៅច្រើនបណ្ដោយណូកូនចាប់ផ្ដើមបន្តិចជឿម៉ែណាមានអ្វីចង់ធ្វើផ្ដើមពីបន្តិចបន្តួចទៅមុនកូនគេហៅថាអីគេបង្កាត់ភ្លើងយល់ពីម៉ែនិយាយអត់បង្កាត់ភ្លើងពីបន្តិចម្ដងបន្តិចម្ដងវានឹងបង្កើតជាធម៌ពលឆេះកកុលដែលឃើញខ្ជុងឯងខ្ជុងគេបង្កាត់មិនសាងមេភ្លើងថ្មីមកសាងមេភ្លើងថ្មីមកបន្ទាប់ពីកូនចោលអត់ដល់ហើយតើអ្វីដែលកូនចង់ធ្វើឲ្យប្រកបចាប់ផ្ដើមពីថ្ងៃដំបូងបដូរខ្លួនឯងតែបន្តិចកូននឹងបានជីវិតថ្មីដូចម៉ែរួចដំបូងនៅពេលដែលចោលអត់ដល់អស់ហើយម៉ែរួចមានចាប់អីចែកឲ្យកូនម៉ែបរៀន21ថ្ងៃម៉ែរៀន21ថ្ងៃម៉ែចាប់ផ្ដើមដំបូងអីដល់អស់សុំទោសអរគុណចេញមកលក់អវ៉ាន់បែបរីករាយស្រស់ថ្លាគិតតែរឿងល្អល្អគិតតែរឿងល្អល្អច្រៀងគិតល្អធ្វើល្អណាថាអីក៏សើចណានិយាយដើមក៏ជីវិតគេណជីវិតគេណជីវិតយើងណមែនម៉ែចាប់ប្រាំពីប៉ុណ្្នឹងឯងកូនហើយទៅលក់អវ៉ាន់ណអឺចេញមកលក់អាឡាយវីដេអូបរៀនអាឡាយវីដេអូលក់ធ្វើអ្វីដែលម៉ែអាចធ្វើបានបន្ទាប់ពីចោលដិតហើយចាប់ផ្ដើមថ្មីបង្កាត់ភ្លើងរទូចមួយឡើងមកមិនបាច់យកទាំងដុំមិនបាច់យកទាំងដុលមកបង្កាត់តែបន្តិចអាបន្តិចហ្នឹងពិបាកចាប់ផ្ដើមណាបើគ្មានអាបន្តិចនេះក៏គ្មានអាថ្ងៃធំអញ្ចឹងមនុស្សអ្វីដែលពិបាកធ្វើបំផុតគឺអាតិចមិនព្រមធ្វើអញ្ចឹងអ្វីដែលចង់ធ្វើថ្ងៃហ្នឹងអ្វីដែលចង់ចាប់ផ្ដើមតែចាប់ផ្ដើមទៅបែបសន្សំកូនដែរឃើញអត់នៅពេលដែលកូនចង់ធ្វើអីមួយឧបមាថាសមាធិបើកូនចូលទៅកូនគិតថាហើយធ្វើមិនក៏ដល់ឲ្យទៅបានសមាធិអង្គុយបានប្រហែលនាទីក៏យោកូនមានអារម្មណ៍បែបម៉េចហើយនឹងបែបហើយសមាធិត្រូវអង្គុយឲ្យបានកន្លះម៉ោងមិនជោគជ័យអង្គុយឲ្យបានមួយម៉ោងមិនជោគជ័យបើសិនតែយើងអង្គុយបន្តិចវាអត់ជោគជ័យទេតើអារម្មណ៍ពីរនឹងកូនមានអារម្មណ៍បែបម៉េចអារម្មណ៍បែបម៉េចឥឡូវចង់ដឹងចម្លើយសិនអារម្មណ៍បែបម៉េចតើអាតិចឬអាច្រើនដែលយើងនឹងចាប់ផ្ដើមបានគឺអាតិចនៅពេលដែលយើងគិតថាសមាធិដែលល្អត្រូវកន្លះម៉ោងមួយម៉ោងត្រូវស្ងប់អត់គិតអីអ្នកនឹងអង្គុយហ៎អត់អង្គុយតែម៉ែប្រាប់ថាអើយមួយថ្ងៃអង្គុយប្រហែលនាទីក៏បានឲ្យតែបានអង្គុយត្រូវធ្វើឲ្យខ្ជាប់ជួនមួយថ្ងៃពីរដងយើងចាប់ផ្ដើមអស់អស់សម្ពាធម៉ែរងថ្ងៃអង្គុយបានរងថ្ងៃថ្ងៃណាហ្វិនអត់ខ្វល់5 10 20នាទីថ្ងៃណាបែបអារម្មណ៍ស្ងប់បានអង្គុយតែ5នាទីក៏យោម៉ែធ្វើបានរងថ្ងៃមួយថ្ងៃពីរដងមែនអត់ចុះបើអានតិចនឹងអត់ចាប់ផ្ដើមមានថ្ងៃនឹងចាប់ផ្ដើមតែយើងនឹងបង្កើនខ្លួនឯងមែនអត់ងៃណាអត់ស្រួលខ្លួនយើងតិចវាអត់ខ្វល់តែយើងបានធ្វើរាល់ថ្ងៃហើយវាសិក្សាវាដឹងរហូតហើយ step នេះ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 រហូតដល់អង្គុយបានយូរដល់កន្លះម៉ោងក៏មានចុះបើកូនដាក់សម្ពាធឲ្យខ្លួនឯងថាត្រូវតែចាប់ផ្ដើមវាធំធំវាធំដុំវា perfect តែកូននឹងបានទេ
ារម្មណ៍ថាស្ដាយខ្ញុំខាពេលវេលាអស់លីងបោះចោលហើយសប្បាយចិត្តអរគុណគ្មានពាក្យថាយឺតពេលលើអូនចាប់ផ្ដើមថ្មីមែនអរគុណមែនអត់ចូលកូនរាល់គោលដៅដែលប្រាថ្នាធ្វើចាប់ផ្ដើមពីថ្ងៃបន្តិចទៅមិនបាច់ចាប់ផ្ដើមដោយធំដុំឬ perfect បណ្ដោះក្របពូជវាទៅសាំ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 ដូចម៉ែចឹងដំបងចេញបរៀនបានប៉ុណ្ណាតិចតួឆ្លួចស្ដាងចេះមានសួយដាំងម៉ែដុតគេហៅថាមេភ្លើងចូលទៅឲ្យវាឆេះម្ដងតិចម្ដងតិចម្ដងតិចរហូតដល់ឥឡូវញៀនចាឈប់បរៀនអត់បានទេវាជាជីវិតបេះដូងខ្ញុំក្រុមហ៊ុនក៏ចាប់មកពីទូចឡាយចាប់មកពីមិនចេះនេះគឺជាចំណុចនៃភាពជោគជ័យរបស់មនុស្សមនុស្សភាគច្រើនចេញមកចង់ perfect ចេញមកចង់តឹងដុំចេញមកចង់តឹងដុលចេញមកចង់ perfect ចង់បញ្ចប់គឺអត់ទាំងអស់ព្រោះគ្មានបានសាកថ្ងៃទី1 Yes ភាពជោគជ័យម៉ែមកពីអាហ្នឹងមិនមែនមានលុយទាំងសែនទាំងលានទៅដាក់ទុនទេណាកូនចំណេះដឹងម៉ែមិនមែននៅសុកសុកចន់ទេវតាយកមកដល់ដាក់ពឹបចូលខួរក្បាលមែនទេម៉ែរៀនថ្ងៃតិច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 រហូតដល់វាបដុំតែយើងបង្កើនធម៌ពលវាជារហូតអះឲ្យខទី3កុំបារម្ភរឿងអនាគតជ្រុលពេកបើសិនជាកូនធ្វើថ្ងៃហ្នឹងចំអញថ្ងៃហ្នឹងចាប់ផ្ដើមចេញមនុស្សមើលម្នាក់ចំមិនដឹងថាមួយខែទៀតឬអនាគតទៅនឹងមានអ្នកមើលអត់ដែលមានអារម្មណ៍ហ្នឹងឯងចំចេញលក់ថ្ងៃនេះដាច់អត់តន់ដាច់ចុះបើមួយខែទៀតអត់ដាច់គិតម៉េចចុះបើឆ្នាំទៀតនៅតែចាញ់គិតម៉េចបាក់ទឹកចិត្តទេបាក់ទឹកចិត្តទេកំពុងតែធ្វើបច្ចុប្បន្នតែទៅកង្វល់អនាគតម៉ែអើសមាធិឥឡូវរមាស់រមាស់ឆ្លងផុតរមាស់ហ្នឹងលែងរមាស់ហើយអាហ្នឹងគេហៅឆានពីរនេះគឺរំខានយើងយើងចាញ់ហ្មងនិយាយទៅសាច់រឿងខ្ញុំម៉េះម៉ែថ្ងៃនេះធ្វើម៉ែប្រាប់ឲ្យចាប់ដើមបន្តិចកូនបន្តិចទៅតែធ្វើថ្ងៃណាអានបន្តិចហើយទៅកង្វល់អនាគតនោះចុញអញម៉ាក់ម៉ាក់ហ្នឹងទៅងាប់ហើយមួយខែពីរកែទៀតនៅតែលួមិនដាច់នឹងដាច់ខ្យល់ហ្មងអត់មានគិតថាអូស្អែកល្អថ្ងៃនេះធ្វើល្អប៉ុណ្ណេះស្អែកល្អជាងនឹងគិតអត់ត្រឹមថ្ងៃនេះស្អែកអត់គិតដល់ឆ្នាំក្រោយនោះគិតដល់ខែក្រោយគិតដល់5ខែក្រោយគិតដល់អូ10ឆ្នាំក្រោយទៀតកូននេះហើយគឺជាអន្តៈនេះហើយគឺជាច្រវាក់ដូចគ្នាម៉ែអត់ដែរត្រៀមខ្លួនចាំ10ឆ្នាំទៀតទេកូនឆ្នាំក្រោយក៏បានត្រៀមខ្លួនចាំដែរធ្វើឆ្នាំហ្នឹងនឹកឃើញធ្វើនឹកឃើញធ្វើនឹកឃើញធ្វើមិនមែនធ្វើនេះហើយចុញចុះមួយឆ្នាំក្រោយវាប្រែប្រួលទៅទៀតចុះមួយ10ឆ្នាំទៀតវារលេចបាននឹងអនឡាញគិតអាម៉េចឬប្រការណាមួយអត់ដែរគិតទេវាស្នេហ៍ព្រោះវាជាអន្តៈវាជាច្រវាក់ដែលទាញយើងមនុស្សកំពុងតែមានកម្លាំងចិត្តបំបុកទៅខាងយើងចាប់ដើមដំបូងគឺទៅចាប់ដើមដឹងឲ្យល្អដឹងឲ្យល្អអត់ទេឡាតែខ្វល់រឿងអនាគតអនាគតមានឲ្យសាងមែនអូអនាគតខ្ញុំចង់នៅវិឡាទុកក្រៃមកដប់ហើយត្រឡប់មកវិញអាហ្នឹងវាទៅដេកចាំយើងអនាគតទៅដេកចាំយើងសិនតែយើងត្រូវមកខ្វល់រឿងបច្ចុប្បន្នធ្វើថ្ងៃគ្នឹងឲ្យល្អបំផុតមិនមែនដេកអោបអូអនាគតថ្ងៃណាមកដល់ទេលោកអើយខ្ញុំអាចដល់ថ្ងៃអនាគតដែលខ្ញុំចង់បានអត់តែអនាគតខ្ញុំនឹងទៅដល់អត់ខ្ញុំ
ខ្ញុំអាចចាំមិនទៅមិនដល់ឬប្រការណាមួយឬមិនមនុស្សមានគិតគ្រប់ប្រភេទមែនអត់មែនតែកូននេះជាច្បាប់ដោះចោលអស់កូនដើមមានឲ្យមានមែនតើអត់មានឲ្យទៅដេកចាំត្រាំត្រែងនៅនឹងឯងយកទៅដាក់ហើយប្រៀបដូចមនុស្សយកបកគោទៅបោះហើយត្រឡប់មកវិញត្រឡប់មកកន្លែងឈោនេះវិញមកសាងត្រង់នេះឲ្យដល់ទៅនឹងហើយកុំសលឹងហើយអស់កម្លាំងកូនដែរឃើញអត់មនុស្សនៅខាងក្រោមឡើងភ្នំអេវ៉ារេសឬឡើងភ្នំឬដើរទៅណាយើងឈោនៅនឹងយើងសំឡឹងមើលអូឆ្ងាយអូទ្រាំដល់ទៅដល់ហត់បាច់ទេអូយអក្រកិតអស់កម្លាំងមុនដែរក្រកិតហត់មុនហ្មងក្រកិតនឿយមុនមែនអត់ចុះបើអ្នកអត់ដឹងកោដៅនៅនឹងហ្នឹងហ្នឹងអញដើរដល់អញដើរដល់ចាំមើលមិនដើរដល់ចាប់ផ្ដើមចេញដើរទៅហត់តិចតួចសម្រាកតិចតួចហើយទៅទៀតភ្លេចភ្លេចភ្លេចដល់បាត់ចុះអ្នកឈោសលឹងដើរដើរឈប់អូយនៅលំចេះតិចទៀតអើយវិញកម្មអីអញទេដឹងចឹងអត់មកឯងមែនទេមែនអត់អស់កម្លាំងឈប់ទៅកូនដៅឯងកូនអញខ្ជិលខ្វល់ឯងលេងទៅលេងអីនៅចេះក៏បានមិនទាន់អត់បាយស៊ីមិនទាន់ដាច់ខ្វល់ងាប់មិនទាន់ដាច់ពុះងាប់ផងមែនអត់លើចម៉ែមកទៀតលើចវាក់ទៀតម៉ែក្រកឹតភ្លាមអស់អារម្មណ៍ភ្លាមមែនអត់មែនហើយកោដៅដូចម៉ែរួយកោដៅដូចអ្នកគ្រូអេជីអ្នកគ្រូរ៉ូណាអូគេល្បីនឹងទឹវីយូ4500វីយូ1000វីយូដូចម៉ែចឹងឡើងដល់3 4000វីយូអញ5អ្នកចំធ្វើម៉េចល្បីដូចគេជាតិនេះផែមបានល្បីទេចិលអស់អារម្មណ៍ឈប់មកទៅមែនអត់មានស្នេហ៍ចុះបើអ្នកជោគជ័យគេមិនអ្នកគ្រូរ៉េឌីចាប់មកពីប្រមាណវីយូអ្នកគ្រូរ៉ូណាចាប់ដើមពីប្រមាណវីយូតើម៉ែចាប់ដើមមកពីប្រមាណវីយូអូយទៅរំដល់បានមកខេអញហើយអានេះ5អ្នកស្អែកទាំងបានណាស់សូមមានអ្នកមើលផងដឹងអូកុំគ្មានវាសនាទេយើងយើងគ្មានសមត្ថភាពដូចគេទេមិនបាច់អំពឹងទេមកខេ 2K វីយូអី4500 view អីមិនបាច់ពឹងយើងគ្មានវាសនាមើលទៅវាខ្ពស់ពេកវាឆ្ងាយពេកមិនអត់មានស្នេហ៍ចាប់ផ្ដើមពីថ្ងៃហ្នឹងធ្វើសង្ឃឹមរំពឹងតែមិនមែនរំពឹងបាត់ដូចម៉ែនិយាយចឹងវិជ្ជមានបោកឲ្យដាច់កូននឹងសម្រេចគ្រប់យ៉ាងបោកឲ្យដាច់សម្រេចគ្រប់យ៉ាងដូចម៉ែទាំងមើងាយទាំងពាកមើងាយទាំងពាកមើថោកគ្រប់បែបយ៉ាងម៉ែជួបអស់ហើយគេចេះបែបម៉េចគេថាបែបម៉េចគេជួបអស់តែគោលដៅម៉ែមានហើយម៉ែមិនខ្វល់ថាអញដើរដល់ថ្ងៃណាសំខាន់អញដើរឲ្យដល់តែនៅពេលដែលយើងបោកដាច់កូនអើយផ្លូវកាត់ជីវិតមកភ្លាមកំឡាំងស្រូបទាញមកភ្លាមស្រូបវឹបហ្មងថ្លៃហ៎ថ្ងៃនឹងថ្លៃហ៎ចាំទេចង់ចង់ម៉ែទៅពង្រឹងច្បាប់ស្រូបទាញសាថ្មីចាំទេបែជាដេ 3D ចុងក្រោយពង្វឹកច្បាប់ស្រូបទាញសាថ្មីរៀនពីដើមមកវិញកូនមានម្ដាយម៉ែកូនចូលដល់14ថ្ងៃហើយពិតជាអស្ចារ្យណាស់ម៉ែអើយស្ដាប់ហើយស្រាខ្លួនដូចដកដុំថ្មចេញពីក្នុងទ្រូងចា៎រៀនកូនរៀនម៉ែប្រាប់ហើយបើចង់មានបញ្ញាបេះដូងអ្នកឈ្នះទៅរៀនខោសនេះរៀនឲ្យអនុវត្តរៀនឲ្យអនុវត្តម៉ែប្រាប់តកុំនេះកុំនេះម៉ែប្រាប់ទៅនោះទៅនោះម៉ែប្រាប់បើទៅទៅនេះទៅទៅនេះឆ្វេងឆ្វេងស្ដាំស្ដាំកូននឹងមានជីវិតបាក់អភិនិហាកូននឹងមានបញ្ញាមហាថ្លៃក្នុងខួរក្បាលម៉ែបែបអូយកត់ដល់ថ្ងៃសហាសាលា5000អ្នក
The Magic Live វគ្គ2កូនអើយរំភើបក្តុកក្តួលដោយឧខុងទេអីនេះមានไอเดียថ្មីមកថាកូនមិនដែលធ្លាប់ជួបសាខាសាលាលើកណាទាំងអស់ចង់អវវៈមុនថ្ងៃទី8ខែ8ថ្ងៃ10ខែ10ក៏អត់ស្មើទេវាស្នើត្រៀមខ្លួនកូនមានម្ដាយថ្លៃកូននឹងដូរជីវិតនៅក្នុង The Magic Life ជួបគ្នាខែ6ចាំមើលម៉ៃរ៉ូសាល់ចឹងចាំកំណត់ថ្ងៃតែចោះឈ្មោះឲ្យណាកូន Free and Free កូនកូនចា Free and Freeដូចភីមថងចឹងស៊ូណាស់លោកអើយថងរួយដូចគ្នាស៊ូណាស់វាយូរតាំងពីប៉ុន្មានមកគ្នាស៊ូណាស់អ្នកគ្រូអើយអ្នកគ្រូអូនលោកគ្រូអូនគ្រូអូនរបស់យើងស៊ូណាស់អានឆែអីទៀតស៊ូណាស់ពីវាយូរប៉ុន្មានតែគេមិនអោយអនាគតមកគ្រប់ដណ្ដប់តែគេនឹងដើរឲ្យដល់គេនឹងដើរឲ្យដល់មិនហ៊ានចេញឡាយទេខ្លាចកូនណាអីកូននេះ19ហ្មងចាកូននេះក៏ជ្រុលហើយនៅ Magic Light ដឹងអកបសេរីហើយឆ្នាំនេះកូនមានម្ដាយថ្លៃកូននឹងបែប workshop ask the money from the universe ពាក្យថា ask មិនមែនសុំទេខ្មែរយើងប្រែថាសុំតែនៃអង់គ្លេសគឺ come on មាន workshop ជាមួយចក្រវាលថ្ងៃហ្នឹងកំណត់ពណ៌ឲ្យពាក់ចាំតិចរោកអាវហើយពណ៌ហ្នឹងឬចាស់ជាងហ្នឹងបន្តិចបានសុំខោអាវបែបអត់មានរោបអង្គុយអត់កើតគឺយកមកអង្គុយឈោមកសេរីអញ្ចឹងសុំបែបបើរោបរោបលៀងវែងបើខោខោបូកអាវសុំបែបហ្នឹងណាឬដិតជាងហ្នឹងបន្តិចធូនត្រូវធូននឹងសុពៈនឹងទាំងអស់ម៉ែក៏ពាក់ពាន់នឹងដែរម៉ែអត់មានពាក់ខុសកូននេះឃើញមិនកុំឲ្យគិតច្រើនកុំឲ្យគិតច្រើនគិតរឿងផ្សេងគិតពេកគិតរឿងមិនហ្នឹងយើងមិនចង់គិតអូនគិតរឿងផ្សេងព្រោះមនុស្សយើងអាចអត់គិតបានទេគូក្បាលមានតនេអូនតែគាត់ថាអូនគិតវិជ្ជមានឬអូនគិតអវិជ្ជមានអូនគិតរឿងបាក់ចិត្តអូប្តីរ៉ូស៊ីអត់សឹងបានលក់មិនសឹងដាច់ចុះអូនលោតគិតអីផ្សេងអូលក់ដាច់ម៉ែរួយប្រាប់ថាបើចង់លក់ដាច់ឲ្យគិតរឿងលក់ដាច់ចុះក្អូនមិនដូរមកគិតរឿងលក់ដាច់វិញគិតរឿងល្អល្អវិញគិតល្អបោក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 ដកដកចឹងយកអីយកបោកឬយកដកមនុស្សម្នាក់អត់មានណាអត់គិតបានទេអូនមួយថ្ងៃគិត 50,000 រឿងតែយើងគិតវិជ្ជមាននិងអវិជ្ជមានអវិជ្ជមានស្រោអវិជ្ជមានវិជ្ជមានស្រោអវិជ្ជមានសួរថាយកបែបណាខាសាឡាធំខែ6នៅតាមខេត្តយើង cancel អស់ហើយណាព្រោះអត់បានតាមអពលនៅភ្នំពេញទេហើយភ្លើងអត់មាន LED អត់មានម៉ែអត់ twin ដឹងស្រាប់ហើយសខាសាឡាយើងម្ដងក៏ជួល LED អស់រាប់ម៉ឺនដុល្លារ sound ទៀតអញ្ចឹងម៉ែកាត់តាមខេត្តតោលអស់ហើយមកធ្វើភ្នំពេញចូល free កូនសម្រាប់តំណាងចាយចាយអូខេអរំបាត់ម៉ែខានរំយូចាចោះឈ្មោះតាមមេធីមណាបើសិនជាពេញកូនប្រយ័ត្នអត់ណាលើស 5,000 នាក់អត់មានសាលដាក់ទេកូនមានម្ដាយថ្លៃលើស 5,000 នាក់អត់មានកន្លែងដាក់ទេអា check a body ទៅវិញហើយThank you.
แต่มาก๊อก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 เวอร์ซันจงร้อยหาที่มาอ้อยอ้อนเอ๋คนปืนเลยใส่ลอยดอลหายไล่ปุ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 ยบ่าลอยโอ้ยโอ้ยแต่คนลอยก็ก๊อกเป้เอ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 มาขอเป้มาจังบ้านสูดแตนแตนแตนทนทนแม่งสมัยอุ๊บอู๊ดูดูดูบ้าชุดแม่ไล่ปุยไล่ปุยแต่คนล่างลอยไล่ปุยអូនណាចំទាន់ក៏មិនទៅម៉ៃណា5000អ្នកទុកឱកាសឲ្យហើយប្រយ័ត្នអ្នកថ្មីគេចូលមកច្រើនលើ5000អ្នកម៉ៃអត់មានសាលដាក់អីលើ5000អ្នកម៉ៃអត់មានសាលដាក់អីអញ្ចឹងបាត់ទៅ5000អញ្ចឹងបើចូលមិនទាន់អតបតណាកូនណាគប់ខឹងម្ដាយណាmean workshop like ask the money from the universe